បញ្ជូនខ្លួនជនសង្ស័យម្នាក់រួមនឹងឆ្នាំញៀនចំនួន186គ្រាប់មកស្នងការដ្ឋាននគរបាលខេត្តបាត់ដំបងកម្លាំងនគរបាលស្រុកកំរៀងបានចាប់បញ្ជូនខ្លួនជនសង្ស័យរួមទាំងឆ្នាំញៀនចំនួន186គ្រាប់មកស្នងការដ្ឋាននគរបាលខេត្តកាលពីរសៀលថ្ងៃទី10ខែធ្នូឆ្នាំ2014ដើម្បីຈັດការបន្តតាមផ្លូវច្បាប់បន្តពីសមាជិកនគរបាលស្រុកបានខាត់បានជនសង្ស័យបានកាលពីវេលាម៉ោង 6:40 នាទីល្ងាចថ្ងៃទី9ខែធ្នូឆ្នាំ2014នៅចំណុចភូមិតាក្រៃឃុំតាក្រៃស្រុកកំរៀងកន្លងទៅមកតាមសម្ដីបំភ្លឺរបស់លោកស្រីវុធីអធិការនគរបាលស្រុកកំរៀងបានឲ្យដឹងថាជនសង្ស័យដែលសមត្ថកិច្ចខាត់ខ្លួនបានមានឈ្មោះបញ្ញាផល្លាភេទប្រុសអាយុ28ឆ្នាំមានទីលំនៅភូមិបួសង្ក្រានឃុំឃ្លាំងមាសស្រុកបវលខេត្តបាត់ដំបងលោកស្រីវុធីបានបញ្ជាក់ថាកាលពីវេលាម៉ោង 6:40 នាទីល្ងាចថ្ងៃទី9ខែធ្នូឆ្នាំ2014នៅចំណុចភូមិបាឃុំតាក្រៃស្រុកកំរៀងលោកបានដឹកនាំកម្លាំងមួយក្រុមចុះខោះខ្លួនជនសង្ស័យម្នាក់និងរឹបអូសវត្ថុតាងឆ្នាំញៀនបានចំនួន186គ្រាប់បន្តពីបានទទួលដំណឹងពីកម្លាំងសម្ងាត់រួចមករួចមកក៏នាំយកមកអធិការដ្ឋានស្រុកកំរៀងដើម្បីសួរនាំជនសង្ស័យបានឆ្លើយសារភាពថាខ្លួនប៉ັດជាបានរកបាស៊ីជួញដូរថ្នាំញៀនបានចំនួន3លើប៉ັດប្រកបមែនដែលខ្លួនបានទិញបាថ្នាំញៀនទាំងនេះពីបរិសម្នាក់នៅក្នុងស្រុកបវលដូចគ្នាហើយបានយកមកលក់នៅក្នុងស្រុកកំរៀងដោយលក់ក្នុងតម្លៃមួយគ្រាប់គឺ11500រៀលលុះពេលត្រឡប់មកដល់ស្រុកកំរៀងវិញមិនតនឹងបានលក់ផងក៏ត្រូវបានសមត្ថកិច្ចចាប់ខុសខ្លួនតែម្ដងបច្ចុប្បន្នជនសង្ស័យត្រូវបានមន្ត្រីសមត្ថកិច្ចជំនាញកសាងសំណុំរឿងបានជួលខ្លួនមកកាន់ស្នងការដ្ឋាននគរបាលខេត្តនិងបន្តសំណុំរឿងទៅតុលាការដើម្បីចាត់ការតាមផ្លូវច្បាប់បាទអរគុណបាទបងប្អូនមកទូជនបាទនេះគឺជាព័ត៌មានបាទនៅខាងខេត្តបាត់ដំបងបាទហើយនេះគឺជាការបង្ក្រាបបាទគ្រឿងញៀនមួយទៀតបាទរឹបអូសបាទឆ្នាំញៀនបាទគឺចំនួន186គ្រាប់បាទក៏ជាចំនួនមួយច្រើនផងដែរបាទហើយសម្រាប់បាទជនសង្ស័យខាងលើបាទតាមឆ្លើយសារភាពបាទគឺបានបញ្ជាក់ឲ្យថាខ្លួននឹងធ្លាប់រកស៊ីបាទជួញដូរគ្រឿងញៀនហ្នឹងបាទទៅតែបាន3ដងទេបាទហើយឆ្នាំញៀនដែលទិញមកហ្នឹងគឺទិញបាទពីប្រុសម្នាក់ទៀតដែលនៅឯខាងស្រុកបវលដូចគ្នាបាទការប៉ັດគឺស្រុកកំណើតគាត់បាទទីតាំងគាត់នៅឯស្រុកខាងស្រុកបវលខាងខេត្តបាត់ដំបងដូចគ្នាតែគាត់បានមកយកឆ្នាំញៀនបាទទៅទិញឆ្នាំញៀនបាទពីថាម៉ូយផ្សេងទៀតបាទស្នងស្រុកបវលយកទៅលក់បន្តចាយចាយបន្តនៅឯស្រុកកំរៀងបាទហើយជើងទី3នេះបាទមិនតាន់នឹងបានលក់ផងបាទគ្រាន់តែទៅដល់ស្រុកកំរៀងត្រូវបានសមត្ថកិច្ចតាមដានបាទចាប់ក្បួចចោបតែម្ដងបាទអញ្ចឹងសារភាពថាបាន3ដងទាំងហ្នឹងឯងបាទ2ដងបានសម្រេចបាទលើកទី3ជាប់អន្តៈរបស់សមត្ថកិច្ចបាទអញ្ចឹងរត់អត់រួចបាទអញ្ចឹងលើកទី3សម្រេចផលសមត្ថកិច្ចវិញបាទលើកទី3សម្រេចផលសមត្ថកិច្ចវិញបាទព្រោះថារួចខ្លួន2ដងហើយសមត្ថកិច្ចថាបាទខំតាមបាទតម្រង់ទៅបាននេះបាទអញ្ចឹងម្ដងមុនហ្នឹងគាត់ថាវាម្នាក់ហ្នឹងមកហ្នឹងទៅអីបាទបាទមើលទៅដូចជាតំណងតំណងមកលើទី2អាយ៉ាហ្នឹងឯតាបាទអញ្ចឹងចេះទៅផុតណាបាទបាទមកលើក្រោយនេះក្រឹបក្រឹបបាទ186គ្រាប់ហើយហាងឆេងតម្លៃគាត់លក់ចេញគឺ15500បាទបាទហើយសម្រាប់បើសិនជាគាត់លក់ដាច់160គ្រាប់ជាងនេះ186បាទ186នេះលោកតារាបាទគាត់បាន2លានជាងបាទបាទតម្លៃហាងឆេងខុសគ្នាជាមួយនឹងខាងស្ទឹងត្រែងណាស្ទឹងត្រែងបាន10000ទេស្ទឹងត្រែងបានថា10000ទេនៅនេះបាន11500បាទអញ្ចឹងខុសត្រូវ15000តាមមួយគ្រាប់អាហ្នឹងខុសត្រូវទេមិនមែនទេតែបើសិននិយាយថាគាត់លក់អស់ទាំង186គ្រាប់ហ្នឹងគុណនៅ1500គុណនឹង186វាច្រើនដែរបាទបាទអញ្ចឹងខុសត្រូវគ្នាខាងស្ទឹងត្រែង10000អូចំតោះ1500បាទហើយថ្លៃជាងស្ទឹងត្រែងបន្តិចបាទហើយឆេងបានខ្ពស់ណាឆេងបានខ្ពស់បាទបើគិតជាដុល្លារ 534.75 ដុល្លារបាទបាទច្រើនដែរលោកធារ៉ាបានមួយជើងណាបាទអាហ្នឹងយើងគិតតែលុយសរុបទេតែមិនដឹងតែការចំណេញផងគាត់បាទតែចូលមកប្រមាណអីប្រមាណយើងមិនដឹងទេបាទតែអញ្ចឹងបាទយើងឃើញថាយើងព្រួយបារម្ភថោះថាឥឡូវនេះបាទចរាចរឆ្នាំញៀនទៅបីសមត្ថកិច្ចខំមកក្រាបបាទគ្រប់ច្រករហូតយ៉ាងណាក៏នៅតែមានបាទនៅថាចាប់ឆ្វេង
មកចេញស្ដាំបាទបាទចាប់ស្ដាំចេញឆ្វេងបាទតែទៅបីចេញបន្តិចចឹងក៏មិនអីដែរកុំឲ្យចេញដាល់ដាល់វិញបាទបាទអាចចេញមុខអាថ្មីទេអាហ្នឹងអីណាបាទបាទយើងចេះតែមកក្រាបតទៀតតែធ្វើម៉េចបាទកុំឲ្យថាចាប់ទៅហើយមិនតាន់បានប៉ុន្មានឃើញលេចមកមកបាទប្រកបចឹងទៀតបាទចាប់បញ្ជូនទៅបានប្រហែលចេញមកមកដែលបាទរកស៊ីចឹងទៀតបាទអញ្ចឹងព្យាយាមបង្ក្រាបឲ្យអស់បាទថាទៅតាមតង្គុនតោះណាបាទប្រហែលខែប្រហែលឆ្នាំអាហ្នឹងឲ្យប្រកាសកុំឲ្យថាតោះទៅ2ឆ្នាំអីសារបាត់តាន់បាន5ខែបងឃើញចេញមកវិញណាបាទបាទអាហ្នឹងបើមានបើសិនមានបញ្ហាហ្នឹងគឺថាបង្ក្រាបហ្នឹងបង្ក្រាបរាប់ពលិសមត្ថកិច្ចខាងពូឆ្នាំកណ្ដាលនឹងមកក្រាបដូចព្រៀងកលឹមណាបាទបាទចាំដូចកលឹមទេបាទព្រៀងបាក់មីក៏អត់បាទបងក្រាបដូចជាព្រៀងបាក់មីក៏អត់ឆ្នះដែរបាទបាទព្រោះចាប់ទៅដល់បានម៉ាណឃើញមកវិញចាប់ទៅដល់បានម៉ាណឃើញមកវិញណាបាទព្រោះចាប់អាចាស់បញ្ជូនទៅហើយជារាអាចាប់បានមកក្រោយថ្មីទៀតចាប់បានមកក្រោយថ្មីទៀតហ្នឹងវាវៃទេបាទអញ្ចឹងអរគុណបាទបងប្អូនមកទូជនហើយសម្រាប់ព័ត៌មាននេះក៏សូមបញ្ចប់តែប៉ុណ្ណេះបាទជាបន្តបាទសូមលោកចំណានបាទបន្តព័ត៌មានរឿងយើងជា